บัตรกรุบជំរាបសួរបងប្អូនទាំងគ្នាដែលនៅក្នុងបណ្ដាញសង្គម YouTube ផងដែរបាទថ្ងៃនេះខ្ញុំមានคลิปវីដេអូថ្មីមួយចង់ចែករំលែកទៅដល់អ្នកទាំងគ្នាអំពីការផ្លាស់ប្ដូរនៅសំឡេងសារនៅលើកម្មវិធី Messenger ឬក៏យើងហៅថា Ringtone នៅលើកម្មវិធី Messenger ជាមួយនឹងកម្មវិធី Facebook ហើយចំពោះបងប្អូនដែលថ្មីចូលមកកុំភ្លេចជួយចុច Subscribe Channel YouTube ខ្ញុំបាទម្នាក់មួយផងបាទឥឡូវកុំឲ្យខាតពេលវេលាយូរអ្នកទាំងអស់គ្នាចូលនៅក្នុងកម្មវិធី Messenger បន្ទាប់មកទៀតអ្នកទាំងអស់គ្នាចុចកន្លែង Profile របស់អ្នកទាំងអស់គ្នាបាទនៅពេលដែលអ្នកទាំងអស់គ្នាចុចកន្លែង Profile នឹងរួចរាល់ហើយអ្នកទាំងអស់គ្នានឹងហូរមកផ្ទៃខាងក្រោមអ្នកទាំងអស់គ្នានឹងឃើញពាក្យថា Notification and Sound បាទនៅពេលដែលអ្នកទាំងគ្នាចុចពាក្យថា Notification and Sound នឹងមកអ្នកទាំងគ្នានឹងឃើញ option មួយគេដាក់នៅខាងលើជួរទី2គេដាក់ Ringtone ឬក៏ជាសំឡេងអ្នកទាំងគ្នាចុចលើនឹងតែម្ដងបាទនៅពេលដែលអ្នកទាំងគ្នាចុចគឺភាគច្រើនគឺ Messenger គឺសំឡេងមកបែបនេះអញ្ចឹងអ្នកទាំងគ្នាអាចបដូរភាសា Messenger មួយណាក៏បាននៅសំឡេងតែដូចមកបែបនេះឬក៏បែបនេះបន្ទាប់មកទៀតអ្នកទាំងគ្នា back ត្រឡប់មកក្រោយវិញមកគឺសំឡេង Ringtone នេះគឺបានជាប់នៅក្នុងកម្មវិធីទូរស័ព្ទដៃ Messenger របស់អ្នកទាំងគ្នាតែម្ដងបាទហើយវីដេអូខ្ញុំបាទមានប៉ុណ្ណឹងបើសិនជាបងប្អូនមានចម្ងល់អាច comment នៅខាងក្រោមវីដេអូរបស់ខ្ញុំបាទបានជាចុងក្រោយខ្ញុំបាទសូមអរគុណសូមជម្រាប